ជំរាបសួរបងប្អូនជំរុំចិត្តទីគោរពថ្ងៃនេះគឺជាថ្ងៃច័ន្ទ15ខែមិថុនាឆ្នាំវងអត្តសកពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី6ខែកុម្ភៈគ្រិស្តសករាជ2017នៅពេលនេះនាងខ្ញុំយូចន្ទធានីសូមអញ្ជើញបងប្អូនជំរុំចិត្តតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្តដូចតទៅ លោកកឹមសុខាបានលើកឡើងថាធម្មតានយោបាយតែងក្តៅឬត្រជាក់តាមកលៈទេសៈលោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រថ្មីថ្មីបានចុះផ្សាយឲ្យដឹងតាមរយៈប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាបានថ្លែងសារនយោបាយនៅថ្ងៃម្សិលមិញនេះទៅកាន់អ្នកគាំទ្ររបស់ខ្លួននៅខេត្តត្បូងឃ្មុំប្រមុខបកប្រឆាំងរូបនេះមានប្រសាសន៍ថាស្ថានភាពនយោបាយក្តៅឬត្រជាក់ទៅតាមកលៈទេសៈជារឿងធម្មតាទេ ជាធម្មតានយោបាយតែងតែក្តៅឬត្រជាក់តាមកលៈទេសៈនេះជាសារនយោបាយរបស់លោកកឹមសុខានៅក្នុងពេលដែលប្រធានស្ដីទីគណៈបកប្រឆាំងរូបនេះជួបជាមួយនឹងមន្ត្រីមូលដ្ឋានបកខ្លួននៅខេត្តត្បូងឃ្មុំនៅថ្ងៃអាទិត្យម្សិលមិញនេះ បើតាមទំព័រហ្វេសប៊ុករបស់ខ្លួនលោកកឹមសុខាបញ្ជាក់យ៉ាងនេះទៀតថាក៏ប៉ុន្តែតាមការឆ្លងកាត់នៅក្នុងភ្លើងនយោបាយជាង20ឆ្នាំរបស់លោកយល់ឃើញថាដើម្បីអាចធ្វើដំណើរទៅមុខឲ្យដល់គោលដៅរបស់យើងបានយើងមិនគួរលូកដៃលេងភ្លើងដែលគេបង្កាត់នោះទេយើងត្រូវរករឹសគល់នៃបញ្ហាដើម្បីស្វែងរកដំណោះស្រាយបញ្ហាដែលខ្លួនយើងប្រសើរជាងជាមួយគ្នានេះ លោកកឹមសុខាបន្តយ៉ាងដូចនេះថាលោកមានជំនឿថាដំណោះស្រាយបញ្ហានៅក្នុងគណៈបកនយោបាយក៏ដូចជាប្រទេសជាតិដែរទោះបីជាមានអ្នកដទៃជួយពីខាងក្រៅក៏ដោយក៏ជាមិនផុតពីខ្មែរនិងខ្មែរត្រូវតែនិយាយគ្នានិងរួមរស់គ្នាដោះស្រាយបញ្ហាដែលជាប្រយោជន៍ជាតិនិងប្រយោជន៍ប្រជាពលរដ្ឋយើងទាំងអស់គ្នា ការលើកឡើងរបស់លោកកឹមសុខាបែបនេះបន្ទាប់ពីស្ថានភាពនយោបាយនៅកម្ពុជាហាក់ឡើងកម្ដៅឡើងវិញ លោកកឹមសុខាត្រូវបានរដ្ឋសភាដកតំណែងជាប្រធានក្រុមតំណាងរាសនិងប្រធានក្រុមមតិភាគតិចលែងមានសិទ្ធចរចាជាមួយលោកនាយករដ្ឋមន្ត្រីជាងនេះទៅទៀតលោកហ៊ុនសែនក្រុងស្នើឲ្យបន្ថែមខ្លឹមសារនៃច្បាប់ស្ដីពីគណៈបកនយោបាយដើម្បីដាក់ទោសទណ្ឌឲ្យធ្ងន់ទៅលើមេដឹកនាំបកនយោបាយដែលធ្វើខុសច្បាប់ លោកសំរេសីថារដ្ឋាភិបាលកំពុងរកលេសរំលីបកសង្គ្រោះជាតិតែមន្ត្រីបកកាន់អំណាចបដិសេធ លោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជាបានលើកឡើងឲ្យដឹងថាតាមរយៈលទ្ធផលបោះឆ្នោតក្នុងឆ្នាំ2013ធ្វើឲ្យគណៈបកប្រជាជនកម្ពុជាភ័យស្លន់ស្លោហើយកំពុងរៀបចំផែនការរកលេសកំទេចគណៈបកសង្គ្រោះជាតិពីសាយវៀនប្រកួតនេះគឺជាការលើកឡើងរបស់លោកសំរង្ស៊ីប្រធានគណៈបកសង្គ្រោះជាតិ លោកសំរង្ស៊ីមេបកប្រឆាំងដែលត្រូវបានរដ្ឋាភិបាលឃាខាំងមិនអោយចូលប្រទេសបានបន្តវាប្រហារមកលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាដែលលោកចោទថាលោកហ៊ុនសែនកំពុងតែរកវិធីសាស្ត្របំបែកគណៈបកសង្គ្រោះជាតិព្រោះខ្លាចចាញ់ការបោះឆ្នោតនាពេលខាងមុខនេះគេហទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជាដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈលោកសំរង្ស៊ីប្រធានគណៈបកសង្គ្រោះជាតិបានសរសេរនៅលើ
ថាលទ្ធផលនៃការបោះឆ្នោតឆ្នាំ 2013បានធ្វើឲ្យលោកហ៊ុនសែនធ្លាក់ទឹកចិត្តយ៉ាងខ្លាំងលោកហ៊ុនសែនដឹងថា ក៏មិនអាចឈ្នះគណៈបកសង្គ្រោះជាតិបានទេក្នុងការបោះឆ្នោតណាមួយដែលគណៈបកប្រជាជនកម្ពុជាត្រូវប្រកួតជាមួយនឹងគណៈបកសង្គ្រោះជាតិយ៉ាងដូច្នេះហើយបានជាគាត់កំពុងតែរកលេសដើម្បីរំលាយគណៈបកសង្គ្រោះជាតិក្នុងសម័យប្រជុំសភាការពីថ្ងៃទី 31 មករាលោកហ៊ុនសែនបានប្រតិកម្មដោយបញ្ជាប្រាប់ទៅសភាគណៈបកប្រជាជនរបស់លោកឲ្យធ្វើញត្តិទៅប្រធានរដ្ឋសភានៅក្នុងការប្រែច្បាប់ស្ដីពីគណៈបកនយោបាយដែលបញ្ចូលមាត្រាថ្មីមួយឬកថាខណ្ឌថ្មីដើម្បីដកសិទ្ធិអ្នកនយោបាយដែលលោកថាជាតន់និតមិនឲ្យធ្វើនយោបាយលោកនាយករដ្ឋមន្ត្រីថាគេមិនដែលទុកឲ្យអ្នកមានទោសមានសិទ្ធិធ្វើនយោបាយនោះទេដែលលោកថាសូម្បីតែប្រទេសថៃគេក៏រំលាយគណៈបកនយោបាយផងដែរប្រសិនបើមេប
លោកកឹមសុខប្រសិនបើត្រៀមខ្លួនទៅរៀបចំការបោះឆ្នោតច្បាស់ជាយល់ចិត្តរីហើយច្បាស់ជាដោះស្រាយបញ្ហាអយុត្តិធម៌សង្គមដែលប្រជាពលរដ្ឋកំពុងទាមទារនោះហើយច្បាស់ជាដោះស្រាយបញ្ហានៅមូលដ្ឋានហើយច្បាស់ជាដោះស្រាយបញ្ហាព្រំដែនហើយដើម្បីយល់ចិត្តរីពីព្រោះការកាលគេនិយាយពីការបោះឆ្នោតគឺគេនិយាយទៅលើការគ្រប់គ្រងរបស់ប្រជារាស្ត្រ ដូច្នេះហើយយើងមើលចំណុចចុងក្រោយគាត់មិនបានធ្វើអ្វីដែលយកចិត្តរីទេមានន័យថាគាត់មិនបានត្រៀមទៅរកការបោះឆ្នោតទេគាត់ត្រៀមក្នុងយុទ្ធតិកោបែបណាមួយក្នុងនយោបាយដើម្បីតែបន្តគោលដៅនៃការបន្តអំណាចតែប៉ុណ្ណឹងជំវិញការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះគណៈបកនយោបាយមួយចំនួនដែលត្រៀមប្រគួតប្រជែងដណ្ដើមកៅអីដំណារានៅសភាខាងមុខនេះមិនគ្រប់ត្រួតឲ្យបកកាន់អំណាចធ្វើវិសោធនកម្មច្បាប់ដើម្បីដាក់ជន
tam nẹt nom pịa cân nặng bạ bịch chôn Campuchia lục sục ấy sáng bàn ấy đằng thế giang yu nợ âm lòng khai mê sa khăm mục ní xì kê đầy bình vi sao tên nạc cắm xì đầy bì cân nặng bạ nè dục máy nâng thị lạc đọt đầy rốt sập hìa Tổ là ca âm rách bạc sao vân nạc ca rương lục hồn sáng nâng con pro nợ đàm sắp đà cà rồi Lô nè niếng chỉ tìm mê trái, nghiêm mục áp bỏ ra miền bằng hành bị đầm nà ca rộng bác tổ là ca xa ở rạch Amrét trong bộ bệnh đăng bà chăng nâng côn chụp bòn luộc hồn sáng. Trạc bàn kê hạ tông bò xâm lấy nè bà chìa thập bà tay VOD bàn chụp xa ở đằng thá. Tổ là ca xa ở rạch Amrét nâng bạc sau vân nạ ca lớp xâm nông rương luộc mịt xa văn ra. Đại bà đăng lộ nì dụ ở rộng mặt trái Campuchia nâng côn bà luộc hồn mặt nét. Nơi đám sắp đá krói bẹp bọn nâng xâm nông rương thua phê rượu căm nâng thua thị rôn nạc căm tám rồi dạ ca không khuôn sạch tay ông bờ chân, krai chụp bắp nâng rồi dạ bèl dù. Phê ả rì dìa rồi bà lực mịt sạp văn ả ra, cư lực sạch chê mì miết bà nì dây nâng nông video clip nâng bọn hoa chìa xa thay ra nạ chìa thăm mây tiết kà bịt ngay sọc tháng. Tổ là ca nâng nông krong Los Angeles, rồi California, bạc sau vân nạ ca nâng thang ngay chánh tì bà mùi khai cùng phê ạ về liêm mong bà bây nâng xam sắp nê tì prăng, lờ xâm nông mơ rương lực mịt sạp văn ả ra, đại bà đăng lụ nì dụ ở rộng mặt trái Campuchia nâng con pro lực hôn mà nè. Lực sợi chê mì miết bạp tờ chôn rùm chiết đã quam trô lực mịt sạp văn ả ra ở tờ chô rùm nâng tam đán cả rần này ní nơi tọa la ca xa ở rõn Amrét phong đại. Lực sợi lực làng đội nì thá, sau văn ả ca ní dương ọt đồ bề về lìa tế kỳ làng nơi tháng ngay tì bà muối, trời nâng tháng ngay chánh mong bà bầy nâng xam sắp nè tì prăng, bánh tốp lệ đắp, xong anh chơi bọng bà ôn tờ chô rùm ọt bàn tràn có, nâng chơi lực tất chất ở rô viên rụng lúc nâng rụng niên khá nhóm tiền ọc nìa. Kê hạ tùm bò xâm lê nhìn bà chìa thập bà tay VOD đã đàn nít bà bọc hành nhận được một thảm tiên. Tạm bà dạ krom mê thư vi ăn trạ chiết đã kà phía lục mì sạp văn ra thọp lực làng thá. Bình đăng rộp bà lốt bà đào từ lửa cà này ăn kẻ lục hôn mà nét. Chập bọc lục phà lê bình đà ở rộng rộp bố cho ăn khăn nón kà phía tháng ngay tì bàm buồn khai mê xá. Khả nạ môn trái tọa la kà rùm nú dược đầy kà chôn lục hôn mà nét bê quát tờ à mà rình. Lục thái, ông bơ hăng xa ní bà rùm lộp lưu chụp bạp ở rốt California nâng rùm lộp chụp bạp chiếc xa hạ ở rốt Amrích phong đại. Chùm này, phê rượu cầm ổn trạ chiếc cổng mê thư vi lục mít sơ văn ra bàn bình chiếc thái. Phê rượu cầm ní thật nè cầm chụp bạp bà chăng phê rượu cầm rộp bò Amrích đòi xa tại miền ca chót bà càn thái thơ phơ tì rô nợ cầm lưu lục mít sơ văn ra đàn miền sinh chiếc Amrích cầm bùng cho bọn thân kia nơi Campuchia. Nơi khăn ông bịa bình đăng bình dô thá, chấp bập ảm rách ai nì dùng mình ấy phê rượu cầm ổn trạ chiếc thá chiếc tùng vơ hăng xa rưu sạc cầm ọp hiệp đại cổ thân nạ đó là ai dụ chì vượt mình nốt, đa rùm lộp chấp bập rùm một toàn ảm rách rưu chấp bập nây rốt nà mùi. Bình tái lục thá, cổ mê thư vi lục hôn mạng lái tòa chào là bình đăng ní đào ảnh ảnh thá, mình trăm trời tám ní tép vị thị. Cô rầm lực thá, môn trái kỳ nạp bạc xong cổ chết lục mịt sạp văn ra đại mịt sinh chết ảm rách bàn đạp biệt bần đăng nơi ảm rách bạc chăng nâng lục hôn mà nét, nâng rõ tháp hị bà Campuchia đại chót bị bọt phơ phê rượu cắm, nâng thua tê rô nạc cắm tàm rời dạ ca không khuôn sạch tại ổng bờ chân, kỳ rõ chấp bắp nơi rời dạ bèl dù. Nơi khăn ông bịa bình đăng nốt, lục sạp văn ra bàn bình chạy thá, lục hôn mà nét chỉ nẹ tờ tùa khó trớ chùm bùa ổng bơ hăng xa đại bàn cát lăng nơi tì liên bà chìa thập bà tay, kai bì khai cạc cạc đá chỉ nằm bì bòn đập bốn, nâng nôm ở miền cài chấp khuôn nâng cắt tôn lốt ở chỗ bòn thân kia mập hay chứ nằm. Nên vì phía thá Campuchia trở bùng rừng cà cổ rộp sạch mà nốt chỉ chuyện quầm trò cô nơi dụ bài chấm tài mùa vậy. Lô nè nín chỉ tìm mệt rấy, cơ lê mong ai bỏ ra miếng bị kê hạt tùm bó vì sử dụng ở xí xa rấy bằng chốc xa ở đấng tàm rời dạng nè vì phía lực làng thá. Cảm bỏ các chìa chùm hóa gồm trọ cô nè dụng bài chân tài muối bác bỏ đó xa là thó nè dụng bài hay Campuchia cua bùng rắn ca cổ rụp sạch bằng nút dù tịch hòa xong cúng đồng bày rẽ xa tố lý dạng phía nè dụng bài ca bỏ ra tệ. Cả lực làng ní, cơ lê đã lúc nè dụng mình trấy hôn xa bỏ các mình ở lực tùng chiếc tài văn nâng tì bế nơi bởi tế Campuchia.
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសង្កត់ធ្ងន់ថាលោកមិនចង់ធ្វើអ្វីឲ្យប៉ះពាល់ដល់ទំនាក់ទំនងស្អិតល្មួតរវាងកម្ពុជានិងចិនដោយការចាប់ដៃជាន់ជើងនោះទេខណៈដែលចិនកំពុងតែដើរតួនាទីផ្នែកសេដ្ឋកិច្ចដ៏សំខាន់និងនយោបាយមិនលោកដៃកិច្ចការផ្ទៃក្នុងនៅកម្ពុជា លោកនាយករដ្ឋមន្ត្រីកាន់អំណាចចំនួន32ឆ្នាំតាំងពីឆ្នាំ1985ក្រោយនៅក្នុងជំនួបអាហារជាមួយនឹងសហគមន៍ចិនកាលពីថ្ងៃទី4កុម្ភៈនារីធានីភ្នំពេញថាតៃវ៉ាន់និងទីបេដែលមិនព្រមស្ថិតនៅក្រោមអំណាចគ្រប់គ្រងរបស់រដ្ឋាភិបាលទីក្រុងប៉េកាំងគឺជាខេត្តស្ថិតនៅក្រោមអធិបតេយ្យភាពរបស់ចិនការពនប៉ងលើកទង់ជាតិឬបើករិយាល័យនយោបាយការទូតពីសំណាក់តៃវ៉ាន់និងទីបេនៅកម្ពុជាគឺត្រូវបានហាមឃាត់ពីព្រោះលោកថាការ
ជាសន្តិយោបាយលោកបណ្ឌិតច័ន្ទវិមលប្រាប់ថាករណីអធិបតេយ្យភាពទឹកដីកម្ពុជានឹងចិនមិនដូចគ្នានោះទេតៃវ៉ាន់និងទីបេតជាដែនដីមានច្បាប់និងទង់ជាតិផ្ទាល់ខ្លួនតែត្រូវទីក្រុងប៉េកាំងចាប់បង្ខំដោយឲ្យស្ថិតនៅក្រោមអំណាចត្រួតត្រារបស់ខ្លួនចំណែកទឹកដីកម្ពុជាគឺមានឯកភាពជាតិស្ថិតនៅក្រោមការគ្រប់គ្រងច្បាប់តែមួយ លោកហ៊ុនសែនគាំទ្រការអនុវត្តគោលនយោបាយប្រទេសមួយប្រព័ន្ធពីរដើម្បីបើកទ្វារឲ្យចិនតៃវ៉ាន់និងចិនហុងកុងអាចមករកស៊ីវិនិយោគនៅកម្ពុជាបានចិនកំពុងជាប្រភពវិនិយោគិនបរទេសនិងហិរញ្ញវត្ថុធំជាងគេនៅកម្ពុជាទំនាក់ទំនងទ្វេភាគីរវាងចិននិងកម្ពុជាកំពុងឈានដល់កម្រិតយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយស្របពេលដែលរដ្ឋាភិបាលចិនកំពុងឈានមកគេបន្តផ្ដល់ជំនួយប្រាក់កម្ចីសម្រាប់ការអភិវឌ្ឍផ្លូវថ្នល់
ពីសេសវិស័យអចលនៈទ្រព្យរីកចម្រើនលឿនក៏ប៉ុន្តែលោកសង្កេតឃើញថា ចិនកំពុងធ្វើអបគមសេដ្ឋកិច្ចនៅកម្ពុជាដោយប្រាក់វិនិយោគរបស់ចិនកំពុងបំផ្លាញធនធានធម្មជាតិការកើនឡើងនៃការរំលោភសិទ្ធិមនុស្សការធ្លាក់ចុះយុត្តិធម៌សង្គមហើយក៏បានពំនាំជនជាតិចិនពីស្រុកចិនមកជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែប្រកាសពីគោលនយោបាយបរទេសអព្យាក្រឹតរបស់រដ្ឋាភិបាលលោកហ៊ុនសែនជាអ្នកគ្រប់គ្រងចិនខ្លាំងក្លាមួយនៅក្នុងតំបន់អាស៊ាន ផែនការខ្សែក្រវ៉ាត់មួយផ្លូវមួយផែនការផ្លូវសូត្រសមុទ្រនិងផែនការធនធានគីវិនិយោគហេដ្ឋារចនាសម្ព័ន្ធអាស៊ីដែលទីក្រុងប៉េកាំងកំពុងអនុវត្តដើម្បីពង្រីកឥទ្ធិពលនយោបាយនិងសេដ្ឋកិច្ចរបស់ចិនលើភូមិសាស្ត្រនយោបាយពិភពលោកត្រូវបានទទួលស្គាល់ការស្វាគមន៍ពីលោកហ៊ុនសែនលោកហ៊ុនសែនក៏ស្នើឲ្យរាជបណ្ឌិតសភាកម្ពុជាសហការខ្លាំងជាងមុនជាមួយនឹងវិទ្យាស្ថានខុងជឿនៅកម្ពុជា ចំពោះទំនាក់ទំនងការបរទេសកម្ពុជាជាមួយចិននេះលោកច័ន្ទវិបលក៏សង្កត់ថារដ្ឋាភិបាលកម្ពុជាកំពុងរំកិលទៅចិនកាន់តែខ្លាំងតែនៅមិនច្បាស់លាស់លោកបន្តថារដ្ឋាភិបាលកម្ពុជាគួរពង្រឹងការគោរពសិទ្ធិមនុស្សយុត្តិធម៌សង្គមនិងសិលធម៌នយោបាយដើម្បីរក្សាតុល្យភាពគោលនយោបាយការបរទេស ក្នុងដំណើរទស្សនកិច្ចដ៏អធិកអធមនៅកម្ពុជាកាលពីខែតុលាឆ្នាំ2016ប្រធានាធិបតីចិនលោកស៊ីជីនពីងបានប្រកាសលុបបំណុលកែសិបលានដុល្លារហើយសន្យាឲ្យខ្ចីថែម60លានដុល្លារទៀតរួមទាំងជំនួយយោធាដ៏ប្រាំលានដុល្លារផ្សេងទៀតបន្ទាប់ពីនេះកម្ពុជានិងចិនបានបើកលំហាត់យោធាទ្រង់ទ្រាយធំមួយរយៈពេល9ថ្ងៃឈ្មោះលំហាត់នាមាដែលរដ្ឋមន្ត្រីការពារជាតិកម្ពុជាហៅថាជាប្រវត្តិសាស្ត្រថ្មីមួយទៀត ក៏ប៉ុន្តែសមយុទ្ធប្រចាំឆ្នាំឈ្មោះឆ្នាំអង្គររវាងកម្ពុជានិងសហរដ្ឋអាមេរិកត្រូវបានពន្យាពេលដោយគ្មានថ្ងៃកំណត់ក្រុមហេតផតតម្រូវការកម្លាំងយោធារដ្ឋសន្តិសុខសម្រាប់ការរៀបចំបោះឆ្នោតនៅឆ្នាំនេះនិងឆ្នាំបន្ទាប់អ្នកខ្លមមើលថាមិនទាន់មានជំនឿលើវិធានការប្រឆាំងគ្រឿងញៀនលោកអ្នកនាងជាទីមេត្រី ព័ត៌មានមួយទៀតពីគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយដូចថាអ្នកខ្លមមើលពីបញ្ហាសង្គមថាមិនទាន់មានជំនឿលើវិធានការរបស់រដ្ឋាភិបាលនៅក្នុងការទប់ស្កាត់គ្រឿងញៀនបាននោះទេដោយសារវិធានការនោះហាក់មានឥទ្ធិពលតែទៅលើអ្នកចែកចាយតូចតាចខណៈដែលមេខ្លងធំៗគឺមិនទាន់ចាប់ខ្លួនបាននៅឡើយនោះទេ រដ្ឋាភិបាលបានបញ្ជាក់ថានៅក្នុងយុទ្ធនាការបង្ក្រាបគ្រឿងញៀននៅទូទាំងប្រទេសនៅក្នុងរយៈពេល1ខែកន្លងមកនេះឃាត់ជនល្មើសបានជិត3000នាក់ចាប់បានគ្រឿងញៀនជាង9គីឡូក្រាមទោះជាយ៉ាងណានៅក្នុងការបង្ក្រាបនោះគេមិនទាន់ឃើញមានការបង្ក្រាបមេខ្លាំងជួញដូរធំៗនៅឡើយនោះទេ
គេហាក់ទំព័រសម្លេងនៃប្រជាធិបតេយ្យ លោកបន្ថែមថាបញ្ហាគ្រឿងញៀននេះគួរតែបង្ក្រាបឲ្យលឿនជាជាងនៅតែបណ្ដេតបណ្ដោយឲ្យមេខ្លងធំធំទាំងនោះមានឱកាសចាយចាយឬបំផ្លាញភ័ស្តុតាងឬក៏រត់រួចខ្លួនចេញពីកម្ពុជាថ្ងៃទី2ខែកុម្ភៈកន្លងទៅថ្មីថ្មីនេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងទុរយៈពេល1ខែទៅកាន់មន្ត្រីថ្នាក់ក្រោមឲ្យធ្វើការបោះសម្អាតការជួញដូរនិងប្រើប្រាស់គ្រឿងញៀននៅតំបន់ត្រពាំងឈូករាជធានីភ្នំពេញខណៈដែលតំបន់
ើយដែលជាសម្បុករបស់មេខ្លោងជួញដូរគ្រឿងញៀនមួយចំនួនប្រធានមជ្ឈមណ្ឌលពលរដ្ឋអភិវឌ្ឍន៍និងសន្តិភាពលោកយ៉ងកឹមអេងមានប្រសាសន៍ថាលោកមិនមានជំនឿថាវិធានការរបស់រដ្ឋាភិបាលនេះមានប្រសិទ្ធភាពនោះទេដោយសារតែជាទូទៅលោកសង្កេតឃើញថាវិធានការដែលរដ្ឋាភិបាលដាក់ចេញនោះគឺមានប្រសិទ្ធភាពតែមួយឆាវហើយការបង្ក្រាបបទល្មើសគ្រឿងញៀនកន្លងមកហើយការបង្ក្រាបបទល្មើសគ្រឿងញៀនកន្លងទៅនេះសោតគឺមិនទាន់ចាប់ខ្លួនបានមេខ្លាំងធំធំនៅឡើយលោកបន្តថាមេឈ្មោះជួញដូរទាំងនោះអាចផ្អាកសកម្មភាពខ្លួនសិនរងចាំដល់វិធានការរបស់រដ្ឋាភិបាលស្ងប់ស្ងាត់ទើបចេញមកវិញលោកបន្តថាដែលចាប់បានតែចង្វាតូចតូចនោះគឺអត់មានប្រសិទ្ធភាពទេបើត្រីធំវានៅដដែលត្រីធំនឹងហើយដែលអាចបង្កជាឧបសគ្គនៅពេលណាដែលយុទ្ធនាការនោះស្ងប់ស្ងាត់ទៅវិញលោកនៅមិនទាន់មានជំនឿទេប្រសិនជាពួកឈ្មោះជួញដូរធំធំនោះមិនត្រូវបានចាប់ខ្លួនពីព្រោះថាអ្នកដែលជួញដូរគ្រឿងញៀនយកបង្កវិនាសកម្មនៅក្នុងសង្គមជាក់ស្ដែងនោះគឺមិនជាពួកតូចតាចទេពួកនឹងគឺគ្រាន់តែចែកចាយតិចតួចប៉ុន្តែនៅមានអ្នកជួញដូរធំធំទៀតដែលនឹងហើយត្រូវតែមានការចាត់វិធានការជាបន្ទាន់លោកបន្តថែមថាដើម្បីឲ្យមានប្រសិទ្ធភាពរដ្ឋាភិបាលគួរផ្តោតឲ្យចំចំណុចបញ្ហាសំខាន់និងហ៊ានចាប់មន្ត្រីខ្លួនណាដែលពាក់ព័ន្ធនឹងគ្រឿងញៀនធំធំឲ្យបានយកមកដាក់ទោសដើម្បីបង្ហាញពីដំណាលភាពនិងប្រសិទ្ធភាពមាត្រា32ពីថ្មីនិងមាត្រា33នៃច្បាប់ស្តីពីការត្រួតពិនិត្យគ្រឿងញៀនមានខ្លឹមសារថាជនណាដែលនាំចេញនាំចូលសារធាតុញៀនការលក់ការទិញការដឹកជញ្ជូនឬការប្រើប្រាស់គ្រឿងញៀនបណ្តាលឲ្យគ្រោះថ្នាក់ធ្ងន់ធ្ងរនិងប្រព្រឹត្តបានល្មើច្រើនដងត្រូវផ្ដន់ទាតចន្លោះពី2ទៅ10ឆ្នាំនិងពិន័យជាប្រាក់ពី4លានរៀលទៅ20លានរៀលរដ្ឋាភិបាលបានចេញផែនការយុទ្ធសាស្ត្រប្រឆាំងគ្រឿងញៀនលើកទី1របស់ខ្លួនចាប់ពីដើមឆ្នាំ2017នេះដោយចាត់តាំងលោកសខេងនិងលោកកែកំយ៉ានជាអ្នកទទួលខុសត្រូវលើរឿងនេះផែនការនេះធ្វើឡើងស្របពេលប្រធានាធិបតីហ្វីលីពីនលោករ៉ូឌ្រីហ្គោដុយតេតេដែលគេស្គាល់ថាជាស្ដេចប្រឆាំងបទល្មើសគ្រឿងញៀនបានមកធ្វើទស្សនកិច្ចនៅកម្ពុជានាពេលកណ្ដាលខែធ្នូឆ្នាំមុននេះតាមរបាយការណ៍រដ្ឋាភិបាលអ្នកញៀនគ្រឿងញៀននៅកម្ពុជានៅក្នុងរយៈពេល10ខែនៃឆ្នាំ2016មានជិត20,000នាក់កើនឡើងជិត 30% បើធៀបទៅនឹងឆ្នាំ2015ខណៈអ្នកប្រើប្រាស់មានអាយុចាប់ពី18ដល់35ឆ្នាំចិនបានបង្ហាញថាគម្រោងខែលការពារជាតិថាតអាមេរិកនៅកូរ៉េខាងត្បូងធ្វើឲ្យអស្ថិរភាពអបទ្វីបកូរ៉េងារមកឯព័ត៌មានអន្តរជាតិពីគេហទំព័រថ្មីៗបានចុះផ្សាយឲ្យដឹងថាបើទោះបីជាក្រុងវ៉ាស៊ីនតោនបានអះអាងហើយថាការដំឡើងខែលការពារមីស៊ីលថាតនៅកូរ៉េខាងត្បូងដើម្បីតបតទៅនឹងប្រឆាំងកូរ៉េខាងជើងតែមួយគត់ក៏ដោយរដ្ឋាភិបាលក្រុងប៉េកាំងមិនសុខចិត្តឡើយក្រុងប៉េកាំងបានបង្ហាញគោលជំហរជំទាស់ជាថ្មីនឹងចាត់ទុកផែនការដំឡើងប្រព័ន្ធការពារធនធំនោះថាជាការបំផ្លាញសន្តិសុខនៅក្នុងតំបន់គេហទំព័រថ្មីថ្មីដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតថារដ្ឋមន្ត្រីការពារជាតិអាមេរិកថ្មីលោកជេមីសម៉ាទីសនៅថ្ងៃទី2កុម្ភៈបានបំពេញទស្សនកិច្ចទៅកាន់កូរ៉េខាងត្បូងជាលើកដំបូងនៅក្នុងនាមជាប្រមុខការពារជាតិនៃរដ្ឋបាលថ្មីរបស់លោកប្រធានាធិបតីដូណាល់ត្រាំតាមរយៈដំណើរទស្សនកិច្ចនោះលោករដ្ឋមន្ត្រីបានបញ្ជាក់ពីជំហរមិនប្រែប្រួលរបស់អាមេរិកមកកាន់ឧបទ្វីបកូរ៉េនិងការការពារសម្ព័ន្ធមិត្តរបស់ខ្លួនតាមរយៈគោលនយោបាយប្រឆាំងទៅនឹងការអភិវឌ្ឍអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងជានេះទៅទៀតនោះប្រមុខការពារជាតិដែលទើបស្បាត់កាន់ដំណែងរូបនេះថែមទាំងផ្ញើសារដល់ប្រទេសក្នុងតំបន់ដែលតែងតែបារម្ភពីវត្តមានរបស់ប្រព័ន្ធការពារមីស៊ីលថាតនៅក្នុងទឹកដីកូរ៉េខាងត្បូងទៀតផងខ
ថាការពីមីស៊ីលថាតគឺសម្រាប់តែការពីប្រជាជននៃសម្ព័ន្ធមិត្តរបស់យើងនិងទីហានរបស់យើងដែលបានបញ្ញាចិត្តចំពោះកិច្ចការពីរបស់ពួកគេហើយប្រសិនបើកូរ៉េខាងជើងមិនបង្ហាញពីអធិយាបតបង្ករឿងនោះទេយើងក៏មិនដំឡើងខែលការពីមីស៊ីលនៅទីនោះផងដែរនេះគឺជាសេចក្តីថ្លែងការណ៍របស់លោករដ្ឋមន្ត្រីការពារជាតិជាមីស្មាទីសលោករដ្ឋមន្ត្រីការពារជាតិក៏បានសង្កត់ធ្ងន់ទៀតថា ប្រទេសឡាតេផ្សេងទៀតមិនចាំបាច់ព្រួយបារម្ភអំពីខែលការពារមីស៊ីនីឡើយត្បិតខែនោះបំពាក់ឡាតដើម្បីឆ្លើយតបទៅនឹងសកម្មភាពកូរ៉េខាងជើងប៉ុណ្ណោះមិនខុសពីពេលមុនឡើយក្រុងប៉េកាំងបានប្រតិកម្មខ្លាំងពីផែនការដំឡើងនេះក្រុងប៉េកាំងតាមរយៈអ្នកនាំពាក្យក្រសួងការបរទេសចិននៅថ្ងៃទី3ខែកុម្ភៈបានហៅផែនការនោះថាជាការបំផ្លាញផលប្រយោជន៍យុទ្ធសាស្ត្រសន្តិសុខនៃប្រទេសក្នុងតំបន់ដែលរាប់បញ្ចូលទាំងចិននិងមិន
ទទួយឲ្យភាគីពាក់ព័ន្ធបញ្ចប់ផែនការដំឡើងប្រព័ន្ធការពារនិងបញ្ឈប់ធ្វើឲ្យស្ថានភាពកាន់តែអាក្រក់ទៅលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់នាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំរស្មីរយ៉ាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាព័ត៌មានទាំងនេះតាំងពីដើមរហូតដល់ទីបញ្ចប់នៅពេលនេះក្រុមការងារនាងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា